សប្តាហ៍នេះមានអារម្មណ៍ប្លែកមែនទែនដោយសារតែអ្នកគ្រូដែលបង្រៀនខ្ញុំហ្នឹងគាត់បានបបួលឬក៏នាំសិស្សទៅមើលរបាំបាឡេនៅប្រទេសរុស្ស៊ីឥឡូវយើងមើលមើលពីការធ្វើដំណើរដើម្បីទៅមើលរបាំបាឡេទាំងអស់គ្នាដំបូងគឺយើងចាប់ផ្ដើមចេញពី station របស់ metro គឺជា metro ក្រោមដីហើយមកដល់សួនច្បារអ្នកគ្រូគាត់បានបកស្រាយឬក៏និយាយប្រាប់ថានេះអីចឹងប៉ុន្តែគាត់និយាយជាភាសារុស្ស៊ីសម្រាប់អ្នកទាំងអស់គ្នាស្ដាប់ហើយជាអត់យល់ទេសម្បីខ្ញុំក៏អត់ទាន់ស្ដាប់បានគាត់ច្រើនដែរហើយនេះគឺជាទេសភាពតាមដងផ្លូវដែលយើងដើរទៅអឺកន្លែងរោងកុនហ្នឹងហើយតាមសួនច្បារហ្នឹងអ្នកគ្រូគាត់ចេះតែរៀបរាប់ប្រាប់ថាកន្លែងនេះជាអីជាអីចឹងដោយសារតែគាត់ជាប្រជាជនដែលនៅនឹងស្រាប់ចឹងគាត់ដឹងច្រើនចឹងគាត់និយាយទៅហើយកន្លែងនេះគឺជាមុខវិមានគ្រីមឡាំងអ្នកនរគ្នាគ្រីមឡាំងនៅប្រទេសរុស្ស៊ីហ្នឹងហើយគាត់បកស្រាយពីរូបសំណាកនិងណាគេអីចឹងទៅហើយនេះគឺជាសំណង់ដែលនៅគ្រីមឡាំងនៃប្រទេសរុស្ស៊ីហ្នឹងហើយគឺត្រជាក់មែនតែននៅពេលហ្នឹងគឺដកសឹងថាដកជិត20ដែរដក18 19នៅពេលហ្នឹងគឺសំបីតែខ្ញុំថតហ្នឹងគឺថតអត់បានច្រើនអស់ដែរដោយសារខ្ញុំត្រជាក់ដៃខ្លាំងពេកដោយសារតែឥឡូវហ្នឹងគឺកំពុងតែចុះត្រជាក់ខ្លាំងនៅប្រទេសរុស្ស៊ីហើយ snow នៅឆ្នាំនេះក៏វាប្លែកពីឆ្នាំមុនៗដែរគឺមានការធ្លាក់ច្រើនជាងឆ្នាំមុនឆ្ងាយហើយនេះគឺជាការធ្វើដំណើរចូលទៅក្នុងកន្លែងដែលគេដុតភ្លើងអ្នកនរគ្នានៅឆ្នាំ1941ដល់1945ហ្នឹងគឺគេដុតភ្លើងនឹងដើម្បីការដឹងគុណឬក៏ការនឹករលឹកដល់បុព្វបុរសគេដែលគេបានពលីជីវិតទៅហើយកន្លែងភ្លើងនឹងគឺអត់រលត់ទេគឺទាំងប្រាំងទាំងវស្សាទាំងរដូវ snow ទាំងរដូវក្តៅអីហ្នឹងគឺនៅនឹងរហូតហើយអ្នកជ្រោយយាមត្រូវដូរគ្នាមួយម៉ោងម្ដងអីចឹងទៅខែត្រជាក់ហើយដើរហួសពីនឹងតិចមកក៏យើងមកដល់កន្លែងចូលមើលគ្រឿងរបស់យើងគឺនៅតាមផ្លូវហ្នឹងគឺមានមនុស្សច្រើនមែនតែនថ្ងៃហ្នឹងគឺមានជនជាតិចិនជនជាតិរុស្ស៊ីអីចឹងទៅហើយអានេះគឺជារូបចម្លាក់ដែលគេដាក់តាំងនៅនឹងពីរបាំបាឡេហ្នឹងហើយនេះគឺជាសិក្សានុសិស្សដែលរៀននៅជំនាន់ខ្ញុំទាំងអស់គ្នាហ្នឹងហើយអ្នកគ្រូលោកគ្រូអីហ្នឹងក៏គាត់មកជាមួយដែរហើយនៅហ្នឹងគឺប្លែកមែនតើដោយសារតការមើលរបស់គេហ្នឹងគឺគេមានពីរវគ្គដោយសារតែខ្ញុំអត់ដឹងខ្ញុំមើលមួយវគ្គហើយគេឲ្យចេញ break មកក្រៅហ្នឹងខ្ញុំស្មានតែមកផ្ទះតាមពិតគេមានពីរវគ្គបំបលេហ្នឹងហើយខ្ញុំក៏អត់បានថតច្រើនដែរដោយសារតកន្លែងនេះយើងដឹងឲ្យចូលមើលរោងកុនឬរោងអីគេឲ្យយើងថតជាវីដេអូអីចេញទេខ្ញុំបានថតតែតិចតិចពេលដែលគេបើកពេលដែលគេបិទអីតិចទេហើយអ្នកទាំងចាំមើលទៅហើយកន្លែងក្រៅនេះក៏កន្លែងគេលក់អីញ៉ាំដូចតនៅរោងកុនយើងដែរមុនចូលទៅគឺមានកន្លែងលក់ទិញអីញ៉ាំក៏ថាកន្លែងហ្នឹងរៀងថ្លៃដែរហើយបន្ទាប់មកនេះដល់កន្លែងគេលេងហើយខ្ញុំថតអាហ្នឹងវគ្គ2ហើយវគ្គ1ខ្ញុំហ៊ានថតដោយសារតគេហាមយើងហើយគេនិយាយជាពីភាសាជាភាសាជាតិរបស់គេភាសារុស្ស៊ីហើយភាសាអង់គ្លេសដែរគឺហាមមិនឲ្យយើងថតទេហើយនេះគឺខ្ញុំលួចថតមកបន្តិចនៅបើកវគ្គទី2ទេហើយអាកន្លែងនេះគឺជាកន្លែងដែលគេរាំចុងក្រោយទេបាទខ្ញុំហ៊ានថតដោយសារតែគេមានភ្លេងទេគេរាំដូចថាស្វាគមន៍ឬក៏អរគុណនៃការចូលរួមទស្សនារបស់យើងចុងក្រោយវគ្គអញ្ចឹងណាហើយអឺតាមការទស្សនារបស់ខ្ញុំមកគឺមើលទៅវាប្លែកមែនទែនខ្ញុំមិនដែលមើលពីមុនមកទេបាំបាឡេនឹងគឺជារបាំមួយដែលគេប្រើចុងជើងសុទ្ធហ្មងហើយដងខ្លួនគេទន់តែម្ដងខ្ញុំមិនដឹងថារបាំបាឡេនឹងវាខុសប្លែកពីប្រទេសណាផ្សេងៗប៉ុន្តែប្រទេសនេះមានអារម្មណ៍ថាល្អប្លែកភ្នែកហើយចុងក្រោយក៏ដល់វគ្គបញ្ចប់ហើយអរគុណមានប៉ុណ្ណឹង bye bye.